សួស្តីបងប្អូនខ្ញុំមកតម្លើងកាមេរ៉ាបងប្អូនកាមេរ៉ាដែលខ្ញុំតម្លើងអញ្ចឹងមុនតម្លើងនេះខ្ញុំទៅសួរម្ចាស់គេចង់មកកន្លែងណាហើយខ្ញុំមិនហ៊ានឲ្យយោបល់គេទេគេចង់ដាក់កន្លែងណាយើងសួរគេថាគេចង់កន្លែងហ្នឹងអញ្ចឹងខ្ញុំមកកន្លែងនេះឲ្យយើងប្រាប់គេទៅហើយមិនសួរកន្លែងណាឲ្យច្បាស់ហ្នឹងព្រោះតែមកឲ្យកាត់ហើយគឺអាចដូរបានបងប្អូនអញ្ចឹងបញ្ជាក់ច្បាស់មួយម្ចាស់ផ្ទះហើយនេះខ្ញុំបញ្ជាក់ហើយពាក់2ដងខ្ញុំមកគឺហ្នឹងអញ្ចឹងខ្ញុំទៅដាក់អាស៊ុំវាហ្នឹងតែកាត់ហើយហ្នឹងអត់អាចដូរកន្លែងបានទេអញ្ចឹងខ្ញុំពោះវាដើម្បីដាក់ស៊ុំវាព្រោះកន្លែងហ្នឹងអត់មានអីទាំងអស់អញ្ចឹងខ្ញុំទៅរត់ខ្សែថ្មីហើយនឹងដាក់ស៊ុំវាដើម្បីតកាមេរ៉ានឹងចេញពេលកាត់តែខ្សែដេញបានបងប្អូនឥឡូវនេះខ្ញុំកាត់វាចេញកាត់ខ្សែដេញខ្ញុំបោះគូຂະຫນາດវាឲ្យអស់ហើយមិនដែលរៀងខ្ពស់ដែរខ្ពស់ប្រហែលចូល8 feet ដែរអញ្ចឹងទៅខ្ញុំដាក់កាមេរ៉ាឲ្យឆ្ងាយបងប្អូនកាត់វាទៅមកស្មើខ្សែដេញមកប្រឡោះដែលខ្ញុំមកហើយហ្នឹងណាពេលកាត់អាហ្នឹងហើយបងប្អូនបាច់កាត់អាក្នុងតែអាក្នុង form វាហ្នឹងគាត់ទប់តិចយើងកុំកាត់វាចេញគាត់តែតម្រំក្បាលហ្នឹងទៅដើម្បីឲ្យដាក់ប្រអប់នឹងចូលទាញអាស្ទះនឹងចេញហើយតម្រំអាចជ័រហ្នឹងវាតិចហ្នឹងណាហើយអាស្នោក្នុងហ្នឹងកុំឲ្យនិយាយតែមិនបាច់យកវាចេញទេគាត់ថាទុកវានៅក្នុងហ្នឹងហើយដើម្បីការពារតិចហ្នឹងណាអញ្ចឹងមិនចាំយើងរត់តែភ្លើងចោះរត់វាចេញមកខាងក្រៅមកអានេះខ្ញុំរត់ភ្លើងហើយអញ្ចឹងទៅខ្ញុំត្រូវដាក់ប្រអប់វាហ្នឹងមានប្រអប់ភ្លើងនៅក្នុងមួយទៀតដើម្បីដាក់តែភ្លើងយើងរត់វាភ្ជាប់ក្នុងហ្នឹងបងហើយខ្ចៅហ្នឹងគឺខ្ញុំមូលប្រអប់វាខាងក្រៅហ្នឹងមូល2ខាងក្នុងមូល2ប្រអប់ហ្នឹងខ្ញុំមូលខ្ចៅ2គ្រាប់ទេគឺខាងក្រៅប្រអប់ហ្នឹងគាត់ដាក់ឲ្យមើលឃើញស្អាតទេហើយប្រអប់ខាងក្នុងដែលជាមួយ electrical ចេញមកនេះយើងទៅចាប់កាមេរ៉ាជាមួយដែរអញ្ចឹងណាខ្ញុំប្រមូល2គ្រាប់តែជាប់មួយក្តារខាងក្នុងបើសិនជាអត់ដាក់ប្រអប់នោះទេដាក់តាកាមេរ៉ាពីលើអាហ្នឹងអត់ស្អាតទេបងប្អូនអញ្ចឹងកែហ្នឹងដើម្បីឃើញប្រអប់វាសមហើយអានេះបើចង់ឲ្យក្រោយកែដាក់អំពូលដាក់អីទៅស្អីលឿមចាស់គេកែបានអានេះឃើញកងវាកងលើខ្សែដេញហ្នឹងអញ្ចឹងខ្ញុំរុញប្រអប់ខាងក្នុងហ្នឹងឲ្យវាចូលទៅក្នុងខ្សែដេញហ្នឹងដើម្បីខ្ញុំទាញខ្សែដេញនេះធ្ពក់ចូលគ្នាវិញបងរុញវាហើបវាតិចទៅហើយខ្សែដេញហ្នឹងពេលណាយើងដាក់វាចូលវិញដាក់ផ្លោះកដាលមកអត់ចូលបងប្អូនទូដាក់វាចុងកន្លែងណាហើបកន្លែងណាយើងដាក់ចូលកន្លែងហ្នឹងហើយប្រអប់ហ្នឹងខ្ញុំបានមួលនៅខាងលើហើយមួយហើយនៅសល់អប់ភ្លើងនៅពីក្នុងមួយទៀតចឹងខ្ញុំមូលវាជាប់កដាខាងក្នុងនោះមានកដាមួយនេះខ្ញុំមូលហើយអស់ចឹងទៅខ្ញុំត្រូវរុញអាខ្សែដេញខ្ញុំចូលវិញសកត់ចឹងអត់ចូលបងប្អូនទៅប្រើអាធូលវានឹងអាជេហ៊ូកហ្នឹងធ្ពក់វាទាញពីខាងហើបមុនតិចហ្នឹងនេះខ្ញុំធ្ពក់ចឹងហើយទាញវាសកត់វាម្ដងតិចវាចូលវាដូចដើមយើងដាក់ស៊ុំវាទៅឃើញសមហើយអានេះខ្ញុំរៀបខ្សែរៀបអីវាអស់ខ្ញុំវះខ្សែវាអីហើយខ្ញុំប្រើម៉ោនសម្រាប់ចាប់កាមេរ៉ាហើយខ្ញុំដាក់ស៊ុំព្រោះយើងដាក់កាមេរ៉ាហើយដាក់ស៊ុំវាខាងក្រៅអត់ចូលទេអញ្ចឹងតែខ្ញុំនេះខ្ញុំមូលខ្ចៅវាអា electrical box ហ្នឹងបធូរវាដើម្បីខ្ញុំរៀបអាម៉ោនវាបញ្ចូលម៉ោនវាស្រួលដែរគ្រាន់តែវាប្រហើបអាហ្នឹងទៅយើងរុញចូលមិនបាច់ដោះខ្ចៅចេញទេអាខ្សែនេះវាត្រូវនៅខាងលើតែខ្ញុំដាក់ទៅនៅក្រោមរុញដាក់ខ្សែអាកាមេរ៉ាម៉ោនហ្នឹងយើងដាក់នៅលើហើយនេះកម្រិតខ្លាំងពេកខ្ញុំរត់ជុលពេកទៅវាកោងឲ្យជើងវាអញ្ចឹងរត់តែមកតឹងបានវាមានកស៊ូវានៅខាងក្រោយហ្នឹងដើម្បីការពារទឹកហើយស៊ុំវាហ្នឹងស្រែខ្ពស់ទាបបានបងប្អូនអញ្ចឹងឃើញទៅអញ្ចឹងតែខ្សែដេញខ្ញុំរុញខ្សែដេញឃើញស្កប់វាទៅបានណាអញ្ចឹងនេះខ្ញុំរត់វាថែមទៀតហ្នឹងតែសាររត់ថែមទៀតហ្នឹងកោងឲ្យជើងនោះអញ្ចឹងទៅញាប់អាកាមេរ៉ាចូលហើយកាមេរ៉ាហ្នឹងក៏មានអាជើងវាធ្ពក់នឹងអាម៉ោនវាហ្នឹងដែរកុំឲ្យធ្លាក់ដើម្បីស្រួលយើងតខ្សែពេលខ្ញុំតខ្សែហើយខ្ញុំដាក់ទៅអត់ចូលទេដោយសារអាជើងវាម៉ោនវានឹងវាកោងទៅរុញអត់ចូលអញ្ចឹងទៅខ្ញុំត្រូវបន្ថយអា screw ហ្នឹងកុំឲ្យវាតឹងពេកបធូរវាធូរទៅមិនឲ្យវាតឹងពេកដើម្បីដាក់អាហ្នឹងមកចូលព្រោះអាហ្នឹងទៅតឹងងាករុញអត់ចូលវាមានបដូលវាអានេះខ្ញុំដាក់ចូលហើយអញ្ចឹងខ្ញុំត្រូវរត់ខ្ចៅវា
ទូរវិសដែលវាឲ្យមកហ្នឹងតម្រូវសម្រាប់កាមេរ៉ាទាំងអស់មានទូរវិស18ទូរវិសជ្រុងហើយនឹងបដូលមូលរបស់កាមេរ៉ាខាងហ្នឹងបងហើយនេះខ្ញុំមូលឲ្យសេក្បាលបញ្ចុះកាមេរ៉ាពេលវាយកមកដល់ក្បាលបញ្ចុះដើម្បីវាស្រួលដាក់ក្នុងប្រអប់នេះហើយបងប្អូនឲ្យគេ set up ខ្លួនឯងអរគុណច្រើនបងប្អូនកុំភ្លេចជួយ like ជួយ share វីដេអូខ្ញុំផងជម្រាបលាបាយបាយ